មកសិក្សាការពិតវិញណាគឺមេរៀនរបស់ព្រះសម្មាសម្ពុទ្ធណាឲ្យយើងអប់រំចិត្តឲ្យព្រមទៅតាមសេចក្តីពិតវិញកុំចេះតែចង់ឲ្យអ្វីអ្វីត្រូវចិត្តតែត្រូវអប់រំចិត្តហ្នឹងឲ្យឃើញថាអ្វីអ្វីហ្នឹងត្រឹមត្រូវជាហេតុផលបរមត្តអ្វីអ្វីទាំងអស់ទាំងក្នុងខ្លួនយើងទាំងក្នុងអ្នកអតីមានអីក្រៅពីចិត្តចេតសិករូបអ្វីដែលកើតឡើងត្រឹមត្រូវតាមបច្ច័យ100%ទៅតែម្ដងចឹងហ្នឹងឯងវាអត់មានដែលយើងចេះតែគិតថាអ្នកនឹងធ្វើអញ្ចឹងវាមិនត្រឹមត្រូវមិនត្រឹមត្រូវចេះមិនត្រឹមត្រូវចោះអីអីនឹងអញ្ចឹងទៅអានឹងយើងវាជាប់តែដោយសេចក្តីប្រកាន់មានអ្នកដតីអ្នកធ្វើទេថាហ្នឹងឯងដល់ទៅយើងអប់រំសតិប្បដ្ឋាននោះកាយវេទនាចិត្តធัวខាងក្នុងនឹងដឹងច្បាស់ប្រកបថាអាស្រ័យបច្ច័យកើតឡើងត្រឹមត្រូវហេតុផលបរមត្តអញ្ចឹងទៅអ្នកដតីក៏ត្រឹមត្រូវហេតុផលបរមត្តនឹងមានអីក្រៅទៅពីចិត្តចេតសិករូបឬក៏កាយវេទនាចិត្តធัวជាខាងក្រៅនឹងហើយមានអ្នកដតីដែលទៅធ្វើអីឲ្យយើងកើតទុកមិនសុខចិត្តដែលឲ្យយើងសង្ស័យដែលឲ្យយើងវិនិច្ឆ័យថាវាអត់ត្រឹមត្រូវទេចេះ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 អីចឹងទៅចឹងគឺអ្វីអ្វីមានតែត្រូវទៅតាមបច្ច័យអ្វីអ្វីដែលត្រូវតាមបច្ច័យហ្នឹងធ្វើឲ្យអ្នកដែលបានដឹងហ្នឹងទៅជាព្រះអរិយបុគ្គលជាមេរៀនថ្នាក់បរិញ្ញាព្រះពុទ្ធអង្គក៏ត្រាស់ដឹងដោយសារការពិតហ្នឹងហើយយើងបែរទៅជាតោះជាមួយសេចក្តីពិតហ្នឹងសំគួរទេសេចក្តីពិតធ្វើឲ្យអ្នកដឹងទៅជាព្រះអរិយបុគ្គលអត់មានវាមួយអង្គណាដែលថាជាព្រះអរិយបុគ្គលដោយសារមិនបានដឹងសេចក្តីពិតតាមរយៈនៃបរិញ្ញាទៀតតាំងពីលោកយៈដល់អរិយមគ្គដែលជាបហានៈបរិញ្ញានេះហ្នឹងឯងគឺបរិញ្ញាហ្នឹងគឺកំណត់ដឹងទៅលើសេចក្តីពិតហ្នឹងបានទៅជាព្រះអរិយបុគ្គលមេរៀនរបស់ព្រះអរិយៈហើយយើងនឹងរវល់តែប្រកបតណ្ហាចង់ឲ្យបានត្រូវចិត្តហ្នឹងឯងប៉ុន្តែអ្វីដែលត្រឹមត្រូវតាមសេចក្តីពិតនេះយើងអត់បានសិក្សាកម្មយកសច្ចធម៌ហ្នឹងទេហ្នឹងឯងតែយើងគិតថាយើងនឹងពូកែស្អីទៅអាហ្នឹងជាសេចក្តីល្ងងរបស់យើងទេហើយយើងគិតមើលគួរសង្វេគទេអ្វីជាសេចក្តីពិតអត់មានខ្លាចអំណាចយៈមានណាទេដបងប្រអិនវជិរាវុធក៏ដោយកទាវុធធាំងរបស់ស្ដេចវេស្សវណ្ណក៏ដោយទុសាវុធរបស់អលវកយៈក៏ដោយនិយនាវុធរបស់ស្ដេចយមរាជក៏ដោយអត់មានមកសម្លុតគម្រាមកំហែងសេចក្តីពិតហ្នឹងឲ្យទៅតាមប្រអិនឲ្យទៅតាមអ្នកដែលខ្លាំងប្រកែហ្នឹងគឺអត់ទេសេចក្តីពិតអត់មានខ្លាចអំណាចតាណាទេអត់មានបង្កប់បញ្ជាបានទេអត់មានវកអីក៏សុកចិត្តថាឲ្យខុសពីសេចក្តីពិតតាមអ្នកអង្វកយល់ញាតឬក៏ស៊ីសំណោកសោកប៉ាន់អីអត់ទេសេចក្តីពិតអស់ចាប៉ុណ្ណឹងណាហើយមើលមើលធ្វើឲ្យអ្នកដែលបានដឹងសេចក្តីពិតទៅជាព្រះអរិយបុគ្គលមិនវាសំបីតែព្រះសម្មាសម្ពុទ្ធគួរទេដែលយើងទៅតោះមួយសេចក្តីពិតហ្នឹងតែយើងអាងអីណាយើងខ្លាំងប្រកែអីហ៊ានទៅតោះមួយសេចក្តីពិតហ្នឹងតោះតោះទៅយើងកើតទុកទៅយើងទៅក្តីពិតមិនមែនមកខ្លាចយើងតោះទេហ្នឹងឯងប៉ុន្តែធានាសម្រាប់អ្នកដែលបានមកដឹងសេចក្តីពិតទៅជាព្រះអរិយបុគ្គលបានបានឈ្មោះថាអរិយសច្ចៈហ្នឹងណាគឺជាសេចក្តីពិតដ៏ប្រសើរវិសេសសេចក្តីពិតនឹងតថានេះអវិតថានេះអនញ្ញថានេះណាដូច្នោះឯងមិនប្រែប្រួលមិនទៅជាប្រការដតីឡើយចឹងសូមអនុមោទនាប៉ុណ្ណឹងចឹង។